មីកញ្ចប់កំប៉ុងជាអាហារមានរសជាតិឆ្ងាញ់តម្លៃសមរម្យចំណាយពេលចម្អិនតិចនិងរកបានគ្រប់កន្លែងហើយវាក៏ជាអាហារពេញនិយមមួយសម្រាប់មនុស្សទូទៅប៉ុន្តែអ្នកប្រហែលជាមិនដឹងទៀតថាអាហារប្រភេទនេះផ្ដល់នូវគុណវិបត្តិច្រើនចំណែកគ្រូពេទ្យជាច្រើនក៏បានផ្ដល់ដំបូន្មានមិនគួរទទួលទានញឹកញាប់ឡើយបើជាបានកាន់តែល្អខាងក្រោមនេះយើងសូមបង្ហាញពីគុណវិបត្តិចំនួន5ដែលអ្នកគួរតែជៀសវាងនៅមជ្ឈដោយរឿងបាត់ដៃខ្មៅបញ្ចាំងនៅក្នុងក្របក្រុមភាពយន្តទាំងអស់ពីថ្ងៃទី28មិថុនានេះតទៅកុំភ្លេចចូលរួមទស្សនាទាំងអស់គ្នាណា1មានសារធាតុធ្វើឲ្យកើតមហារីកទាំងសរសៃមីនិងកំប៉ុងមីគឺសុទ្ធតែមានសារធាតុបង្កជំងឺមហារីកដែលមានឈ្មោះថា Styrofoam សារធាតុគីមីប្រភេទនេះច្រើនមាននៅក្នុងប្រអប់ស្នោឬជ័រផ្លាស្ទិកនៅពេលសារធាតុនេះជ្រាបចូលទៅក្នុងរាងកាយវានឹងជំរុញឲ្យកោសិកាមហារីកដែលមានសត្វនៅក្នុងរាងកាយរីកដុះដាលកាន់តែឆាប់រហ័ស2ខ្វះសារធាតុចិញ្ចឹមក្នុងមីមានសារធាតុចិញ្ចឹមត្រឹមតែកាបូនអ៊ីដ្រាតខ្លាញ់និងអំបិលហើយនៅក្នុងអំបិលមីក៏មានប៊ីចេងសូដ្យូមនិងសារធាតុធ្វើឲ្យទុកបានយូរក្នុងនោះបើអ្នកទទួលទានប៊ីចេងច្រើនវានឹងធ្វើឲ្យមានអាការៈខ្សោយឈឺក្បាលក្អួតចង្អោបើទទួលទានសូដ្យូមច្រើនវាក៏អាចបណ្ដាលឲ្យកើតជំងឺបេះដូងថ្លើមនិងលើសឈាមបើអ្នកញ៉ាំតែមីទទេមិនបន្ថែមសាច់សត្វបន្លែឬស៊ុតនោះទេរាងកាយនឹងខ្វះសារធាតុចិញ្ចឹមចាំបាច់ផ្សេងៗទៀតហើយថែមទាំងធ្វើឲ្យរាងកាយពិបាកទទួលយកសារធាតុចិញ្ចឹមផ្សេងៗទៀតផងដែរម្ល៉េះហើយសម្រាប់ក្មេងៗគឺពុំគួរញ៉ាំជាដាច់ខាត3ឆាប់ធាត់ដោយសារមានជាតិសូដ្យូមច្រើនផ្សំជាមួយជាតិម្សៅនិងខ្លាញ់ដែលជាគ្រឿងផ្សំសំខាន់របស់មីវានឹងធ្វើឲ្យប្រព័ន្ធរំលាយអាហារពិបាករំលាយនិងឆាប់ធាត់ដូច្នេះវាមិនស័ក្តិសមសម្រាប់អ្នកដែលចង់សម្រកទម្ងន់ទេ4គ្រោះថ្នាក់ដល់កូនក្នុងផ្ទៃមនុស្សស្រីមានផ្ទៃពោះមិនថាស្ថិតនៅក្នុងខែណាក៏ដោយពុំគួរទទួលទានមីឡើយដោយសារអំឡុងពេលមានផ្ទៃពោះអ្នកត្រូវតែទទួលទានសារធាតុចិញ្ចឹមដែលចាំបាច់សម្រាប់ទារកអាហារដែលទទួលទានមានដូចជាទឹកដោះគោបន្លែផ្លែឈើនិងត្រីក្រៅពីនេះមីកញ្ចប់មានគ្រឿងទេសច្រើនមុខជាពិសេសប៊ីចេងដែលអាចធ្វើឲ្យកូនក្នុងផ្ទៃពិការឬរលូតបាន5ធ្វើឲ្យប្រព័ន្ធរាងកាយចុកខ្សោយគ្រឿងផ្សំដែលមានក្នុងមីកញ្ចប់អាចផ្ដល់ទុកទោសដល់រាងកាយដូចជាសារធាតុ polypropylene និង glycol ដែលមាននៅក្នុងមីនឹងធ្វើឲ្យប្រព័ន្ធភាពស៊ាំចុកខ្សោយធ្វើការមិនបានល្អដែលធ្វើឲ្យរាងកាយរបស់យើងចុះខ្សោយឆាប់កើតជំងឺផ្សេងៗលើសពីនេះទៅទៀតវាធ្វើឲ្យប្រព័ន្ធរំលាយអាហារធ្វើការខ្សោយជាងមុនដែរ